មហាជនកំពុងមានការងឿងឆ្ងល់ថាក្រមខំមិនកំព្លឿងដែលរំដោះអ្នកទោសដឹងដំណឹងមកពីណារឿងយកអ្នកទោសទៅពេទ្យថ្មីដឹងទាំងពីលវេលានិងទីតាំងយ៉ាងច្បាស់ស៊ុមវីមអ្នកឯកទេសធនផ្សាយផ្ទាល់គ្រប់កម្មវិធីទំអ្នកដំណងទរស័ព្ទលេខ010 656 130បន្ទាប់ពីមានការភ្ញាក់ផ្អើលរឿងខំមិនកំព្លឿងមួយក្រុមមានគ្នាចំនួន5នាក់ប្រដាប់ដោយអាវុធគ្រប់ដៃនិងមានតកក្នុងផងនោះ បានសម្រុកចូលទៅរំដោះអ្នកទោសជន់ជៀតចិនម្នាក់មានឈ្មោះថាឈិនស៊ីនហានអាយុ45ឆ្នាំជាប់ទោសពាក់ព័ន្ធករណីត្រឿងញៀនចំនួនទោសជាង50ឆ្នាំដែលមន្ត្រីពន្ធនាគារបញ្ជូនទៅពេទ្យថ្មីមួយកន្លែងនៅក្នុងក្រុងសៀមរាបរួចមកមានមហាជនជាច្រើនបានសម្ដែងលើការងឿងឆ្ងល់និងចោទជាសំណួរជាច្រើននៅលើបណ្ដាញសង្គមថាមូលហេតុអ្វីបានជាក្រុមគំណ្ឌកំព្លឿងហ៊ានសម្រុកចូលរំដោះអ្នកទោស ដោយមិនខ្លាចញុយញើតមន្ត្រីពុនធនាគារហើយតើក្រុមខ្មំកំភ្លឿងទាំងនោះដឹងដំណឹងមកពីណារឿងយកអ្នកទោះទៅពេទ្យថ្មិញដឹងទាំងពីលវេលានិងទីតាំងយ៉ាងច្បាស់លាស់បែបនេះគួបញ្ជាក់ថានៅព្រឹកថ្ងៃទី17ខែសីហាឆ្នាំ2023នេះមន្ត្រីពុនធនាគារចំនួន4នាក់បានបញ្ជូនទៅរដ្ឋជនជំនឿចិនខាងលឺ ទៅឃ្លីនិកថ្មីលុះពេលកំពុងអង្គុយចាំពេទ្យធ្វើថ្មីស្រាប់តែមានជនមិនស្គាល់មុខចំនួន5នាក់មានពាក់ស្រោមមុខស្រោមដៃនិងប្រដាប់ដោយអាវុធតូកាណុងបានព្យុងទៅកាន់មន្ត្រីពន្ធនាគារហើយជនសង្ស័យបានចូលទៅរំដោះអ្នកទោសចិន្តទៅបាត់ពេលធ្វើសកម្មភាពនោះក្រុមក្មេងកំភ្លើង បានយកខ្សែរូតចងរឹតដៃមន្ត្រីពន្ធនាគារចំនួន4នាក់ថែមទៀតក្រោយពីរំដោះក្រុមខំមិនកំព្លឿងបានឡាងជិះរົດយន្តមួយគ្រឿងម៉ាកលុចស៊ីស330ពពណ៌ផ្សេងបរីពាក់ស្លាកលេខភ្នំពេញ PP4315 កិច្ចក្លួនបាត់ស្រមោលរំឡងបានប៉ុន្មានម៉ោងក្រោយមករົດយន្តដែលជិះធ្វើសកម្មភាពនោះត្រូវបានកេប្រទេសឃើញយកទៅប្លង់ចោល ក្នុងនោះសមត្ថកិច្ចជំនាញបានឆែកឆេរក្នុងរថយន្តប្រទះឃើញកំព្លឿងដែកចំនួន5ដុំនិងសម្ភារៈមួយចំនួនទៀតបច្ចុប្បនកំពុងសម្ត្ថកិច្ចពាក់ព័ន្ធទាំងអស់កំពុងរួមដៃគ្នាដើម្បីស្រាវជ្រាវស្វែងរកក្រុមឧក្រិដ្ឋជនសូមអគុណដល់លោកអ្នកដែលបានតាមដានទស្សនាកម្មវិធីរំដួល TV News